មភាពព្រោះធ្វើមកយើងមិនអាចឲ្យគុលនឹងចូលទៅក្នុងប្រម៉ោយនោះបានទេដោយសារចូលទៅវាជាប់ទៅក្នុងមុំហ្មងជាប់ខ្លាប់តាមណាជាប់ខ្លាប់គឺលែងបើកហើយមុំលែងបើកខ្លាំងអញ្ចឹងហើយyou
់ប្រែបាយនេះខ្លាំងណាស់មើលចំហដែលគាត់ចូលចង់នេះគឺចំហដែលទុកទឹកតែខ្លាំងហើយវីដេអូមិនអាចទុកលេងលេងបានទេគឺចូលច្រានជើងមកដំណឹងហ្មងក្នុងចំណោមវីដេអូ4មានវីដេអូ2ដែលខ្លាំងអត់ណែអមតដូចណែទេគឺថាយើងឡើងមិនដឹងអញ្ចឹងព្រះបបាត់ហ្នឹងមែនតែតយោទឹកចេញមកគឺមានខ្លាំងមានក្រោយគឺតយោដែលគាត់ពងកាន់ហ្នឹងឡើងអង្លឹងងាទៅហើយចូលបាញ់ធម្មតាដូចយ៉ាងមិនប្រមាទទុកទេThank you.
ឹកបាញ់អត់ទោះតែដកយកមួយជាន់ជើងទៅធ្វើឲ្យទឹកខាងយកនោះដាច់ការដែលបងសាច់នេះបងប្អូនគឺចាំបាច់ណាស់គឺអ្នកក្រែមិនដឹងបើអ្នកក្រែមិនដឹងហ្នឹងមិនចេះមើលការដែលខែទឹកឲ្យចូលចោលគឺដឹងតែអួលយោហើយបងប្អូនអួលគឺស្ទះពេលវេលាខាតពេលវេលាត្រូវនៅចំទឹកឡើងវិញឲ្យវីដេអូនឹងអស់តាច់ក្នុងវីដេអូចំណាយពេលតែ2ទៅ3ម៉ោងពេលដែលអួលម្ដងម្ដងទឹកខ្លាំងបងប្អូនដល់ឆ្នាំយកជើងខានទុកយ៉ាង